សួស្តីបងប្អូនទាំងអស់គ្នាអានេះអា Meizu Note 21ថ្ងៃមុនហ្នឹងខ្ញុំយកមកពីដើមឥឡូវភ្ញៀវយកអស់មួយអញ្ចឹងនៅសល់មួយដើមហើយមួយដើមនេះខ្ញុំគិតឲ្យតម្លៃពិសេសតម្លៃតែ65ទេអាការខ្ញុំផុសលក់នោះ70អញ្ចឹងបងប្អូនចាប់អារម្មណ៍ដែលរកទូរស័ព្ទមើលមកស្អាត premium តែតម្លៃធូរអានេះត្រូវវាធូរមែនតែកម្លាំងវាខ្លាំងណាបងប្អូន RAM 8 memory 256 GB អេក្រង់ 90 Hz ណាបងប្អូនមិនធម្មតាណាអេក្រង់វាហើយកាមេរ៉ានេះបងប្អូនច្បាស់អែមដើរ smooth អត់មានបញ្ហាទេនេះ90 Hz ហើយថ្ម6000 mAh បងប្អូនខ្ញុំនិយាយមែនតាំងយកមកអត់ដែលបានសាកឯងនៅនៅនៅតែថ្មនៅនៅប៉ុណ្ណឹងនៅ59%តាំងពី100%មកចូលចិត្ត2អាទិត្យទេហេមួយអាទិត្យជាង2អាទិត្យទេហើយបងប្អូនមើលរូបរាងគេស្អាត99%តម្លៃ65 RAM 8 256អេក្រង់90 Hz ថ្ម6000អេក្រង់ច្បាស់កាមេរ៉ាច្បាស់ទៅរកណាបងប្អូនចាប់អារម្មណ៍អាចតាក់ទងមកបានតម្លៃពិសេសឡៃឡុងមួយដើមចុងក្រោយនឹង65ឯងបងប្អូន។